វត្តមានដ៏កំពុងពួររបស់លោកអភិបាលនៃគណៈអភិបាលស្រុកភ្នំស្រុកដែលលោកបានមកចុះជួបពុកម៉ែបងប្អូនប្រជាពលរដ្ឋដែលភៀសសឹកនៅក្នុងឃុំផ្ទាល់ជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះគឺជាសកម្មភាពនៃការពុកម៉ែបងប្អូនដែលក៏ជាជនភៀសសឹកនឹងគឺបានមកទទួលនៅអំណោយដ៏កំពុងពួររបស់លោកអភិបាលនៃគណៈអភិបាលស្រុកភ្នំស្រុកដែលលោកបានមកចុះជួបក៏ដូចជាសំណេះសំណាលជាមួយនឹងពុកម៉ែបងប្អូនជាជនភៀសសឹកដែលគាត់បានអញ្ជើញមកស្នាក់នៅក្នុងឃុំស្ពានស្រែនឹងដោយផ្ទាល់ដែលគាត់បានស្នាក់នៅភូមិនីមួយៗនៅក្នុងឃុំស្ពានស្រែនឹងអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាហើយក៏លេខទៅមើលពួកគាត់នឹងគឺថាច្រើនខ្លាំងមែនទែនដែលគាត់បានមកស្នាក់នៅថ្មីនេះផងដែរគឺថាចំនួន150គ្រួសារដែលលោកបានស្នាក់នៅតាមភូមិក៏ដូចជាតាមនៅសាលាចាទៀនឯនឹងផ្សេងផងដែរអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាហើយក៏លេខមើលពួកគាត់នឹងគឺថាអ្នកខ្លះមានតាំងពីកូនតូចមានតាំងពីលោកយាយលោកតាដែលចាស់ជរាខ្លាំងមែនទែនហើយក៏អរគុណទៅដល់លោកអភិបាលនៃគណៈអភិបាលស្រុកភ្នំស្រុកដែលលោកបានអញ្ជើញមកចូលរួមក៏ដូចជាចំណាយពេលវេលាដ៏មានតម្លៃរបស់លោកបានមកចុះសួរក៏ដូចជាជួបសំណេះសំណាលជាមួយនឹងពុកម៉ែបងប្អូនជាជនភៀសសឹកដែលបានជំនះមកនៅភូមិក្នុងឃុំស្ពានស្រែងនឹងដោយផ្ទាល់ផងដែរគឺថាលោកគឺថាមកមាននៅក្នុងការងារយ៉ាងណាក៏លោកនៅតែមិនទុកពុកម៉ែបងប្អូនជាប្រជាពលរដ្ឋនឹងគឺថាចោលទេគឺថាគាត់តែងតែផ្ដល់ភាពកក់ក្ដៅទៅដល់ពុកម៉ែបងប្អូនជាជនភៀសសឹកបានមកស្នាក់នៅក្នុងឃុំស្ពានស្រែងនៅក្នុងស្រុកភ្នំស្រុកនឹងដោយផ្ទាល់ផងដែរអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាហើយក៏សូមខន្តីអភ័យទោសរាល់ពេលសម្ដីក៏ដូចជាកាយវិការទាំងណាមិនសមរម្យក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាជាអ្នកទស្សនាវីដេអូរបស់ខ្ញុំបាទផងហើយក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យរកទទួលទានមានបានសុខសុវត្ថិភាពធ្វើដំណើរទាំងផ្លូវចិត្តទាំងផ្លូវឆ្ងាយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលវេលាទស្សនាវីដេអូរបស់ខ្ញុំជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយ